ចាសជម្រាបសួរនេះគឺជាថ្ងៃទី3ហើយក្នុងកម្មវិធី Endless Advance របស់ណារីពេលទៅដល់ព្រឹកហ្នឹងគឺមេឃធ្លាក់អាប់ច្រើនមែនតើតាមផ្លូវអូខេឥឡូវមកដល់ហើយគាត់ចាប់ដើមហាត់សមជាគ្រប់ជាគ្រប់សិនណាក្នុងហ្នឹងបើនៅប្រហែលជាក្នុងការដើរហ្នឹងប្រហែលជាជិត100នាក់បន្ទាប់ពីគាត់ពួកគាត់ហាត់សមហើយគឺនាំគ្នាដូចថាច្រៀងលេងសប្បាយជាគ្រប់ជាងទៅហើយបន្ទាប់មកគឺគេឲ្យសម្រាករយៈពេលប្រហែលជា2ម៉ោងទៅ2ម៉ោងកន្លះនឹងរៀបចំខ្លួនដើម្បីចូលក្នុងកម្មវិធីវិញនៅម៉ោង4ឥឡូវខ្ញុំកំពុងតែរៀបចំ make up ឲ្យគាត់ហើយក្នុងកម្មវិធីហ្នឹងគឺគេឲ្យយើងពាក់កាអាវពីរឈុតទី1ហ្នឹងគឺឈុតរបៀប cocktail និងឈុតទី2របៀបឈុតគេថា formal គឺឈុតរបៀបដូចរ៉ូបអីវិញវិញអីស្អាតតាមកម្មវិធីឥឡូវដល់ខ្ញុំនេះក៏ត្រូវរៀបចំខ្លួនដែរឡើងណារីដល់វគ្គចូលចិត្តដែរចូលចិត្តដែរឡើងចិត្តដែរពាក់វិជាកែងគេធំហៀងងើយហៀងធំហៀងល្អល្អធំហៀងយ៉ាប់តិចហើយអានេះចូលដល់ក្រោមហើយណាខាងក្រោមតែគេអត់ទាន់ឲ្យចូលទេព្រោះអត់ទាន់ដល់ម៉ោងគេបើកទ្វារអញ្ចឹងហើយនោះនេះថតរូបលេងតិចតួចហ្នឹងនៅខាងមុខកន្លែងចូលហ្នឹងចិនសិនហើយឥឡូវនេះក្រុមគាត់ពីពីរអ្នកនេះគេដើរចូលដៃគូគាត់គេឲ្យចូលទៅក្នុងហ្នឹងថតរូបនៅកន្លែងគេហ្នឹងហើយក៏សម្រាប់ family ដែលចូលមកមើលក្នុងការពួកគាត់ catwalk ហ្នឹងគឺមានអ្នកគឺទៅការទិញ support ក្នុងម្នាក់ហ្នឹងគឺតម្លៃ70ដុល្លារហើយគេក៏មាន light snack provide ឲ្យយើងដែរណាហើយនឹង free drink ឬថា drink មួយខាប់អីយើងចង់ញ៉ាំញ៉ាំតែប៉ុន្តែយើងចង់អី drink អីទៀតគឺយើង order តាមទៅហើយគេមានអាហារសម្រន់ហើយសម្រាប់ភ្ញៀវដែលចូលរួមហ្នឹងរបៀបដូចមានផាយមានសាច់មាន់អាំងមាន spring roll រុំបកគេនេះ spring roll រុំបកគេគេហ្នឹងហើយគេមានស្អីគេទេពីមុខទៀតណាអត់បានចាំអស់ហើយនេះក៏គេមានការច្រៀងអ្នកចម្រៀងហ្នឹងគឺគាត់ក៏ជា model នៅក្នុងកម្មវិធីនេះតែគាត់ឡើងច្រៀងលេងអញ្ចឹងណាThat they are, and not only are they accepted, but they are celebrated. So you will see that we love to accept and celebrate. ឥឡូវទីចាប់ដើមហើយគឺឈុតទី1គឺ cocktail dress ណារីក្នុងឈុតខ្មៅបងប្អូនឥឡូវទី2របស់គាត់គឺ formal dressនេះតែគាត់ប្រឹងប្រែងធ្វើបាននឹងប៉ប៉ុណ្ណឹងគឺខ្ញុំមកសុំទស្សនាគាត់ព្រោះថានឹងមកមនុស្សច្រើនមែនតើដែលមកគាត់ជាមនុស្សដែលខ្មាស់អៀនតែនៅពេលដែលគាត់បានចូលកម្មវិធីនឹងហើយគឺគាត់មានភាពក្លាហានច្រើនជាងមុនហើយកម្មវិធីនិយាយទៅច្រើនទៀតគាត់ខ្ញុំថតបានតិចតិចឥឡូវកម្មវិធីគេចប់ហើយគេក៏មានឲ្យនៅ report ខ្លះខ្លះចំពោះមកដល់ខ្លះដែលគាត់បានសិករូបស្អាតអីអីអញ្ចឹងណានេះមកផ្ទះវិញហើយគឺនៅពេលមកខ្ញុំបាយចា៎ជាចុងក្រោយនឹងខ្ញុំក៏សូមអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនដែលបានចូលចិត្តនិងស្រឡាញ់ណារីអរគុណហើយជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលា